ប្រជាពលរដ្ឋលើកឡើងពីការព្រួយបារម្ភនៃការនាំចូលសត្វជ្រូកពីប្រទេសថៃខ្វះការត្រួតពិនិត្យត្រឹមត្រូវអាចនាំឲ្យមានផលប៉ះពាល់ដល់សុខភាពដល់អ្នកបរិភោគជាដើមប៉ុន្តែមន្ត្រីមន្ទីរកសិកម្មអះអាងថាការនាំចូលសត្វពីក្រៅប្រទេសសុទ្ធតែមានច្បាប់ត្រឹមត្រូវបន្ទាប់ពីឃើញការដឹកសត្វជ្រូកលើដងផ្លូវជាលេខ5តាមរយៈរថយន្តធំៗកន្លងទៅប្រជាពលរដ្ឋមានការព្រួយបារម្ភចំពោះសត្វដែលនាំចូលអាចខ្វះការត្រួតពិនិត្យត្រឹមត្រូវតាមបច្ចេកទេសនាំឲ្យមានផលប៉ះពាល់ដល់សុខភាពពលរដ្ឋទូទៅក្នុងបងត្រង់ថាបើសិនជានាំជ្រូកចូលត្រូវមានការត្រួតពិនិត្យឲ្យត្រឹមត្រូវប៉ះពាល់ច្រើនតែព្រោះមើលទៅឃើញអាម៉ាំចូលហ្នឹងហើយវាប្រើគីមីផងបើជ្រូកកសិករយើងចឹងវាមិនទេថាចាញ់អត្រាទីនាំចូលហ្នឹងថ្ងៃយើងឃើញមានឡានគាត់ជ្រូកមកចំឡានហើយ10រៀងរាល់ថ្ងៃថាជ្រូកមិនខានថ្ងៃតាក់ទងនឹងបញ្ហានេះលោកទឹមភៀនអនុប្រធានការិយាល័យផលិតកម្មបសុព្យាបាលនៃមន្ទីរកសិកម្មខេត្តបានមានប្រសាសន៍ថាការនាំចូលសត្វគឺមានលិខិតអនុញ្ញាតត្រឹមត្រូវពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយមានបទដ្ឋានបច្ចេកទេសច្បាស់លាស់សត្វដែលនាំចូលមកពីក្រៅប្រទេសមានលិខិតអនុញ្ញាតពីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទទាំងអស់ដែលនាំចូលមកថ្មីនេះបន្ទាប់ពីមានសំណើរបស់រដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្នុងការបង្កើតប៉ុស្តិ៍ត្រួតពិនិត្យតាមព្រំដែនរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចអនុញ្ញាតឲ្យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបន្ថែមសមត្ថកិច្ចជំនាញពាក់ព័ន្ធមួយចំនួនទៀតក្រោមអាវ៉ាតក្រសួងរួមមានកសិកម្មជលផលនិងបសុព្យាបាលដើម្បីចូលរួមត្រួតពិនិត្យអនាម័យនិងភូតគាមអនាម័យតាមសមត្ថកិច្ចរៀងៗខ្លួននៅតាមប៉ុស្តិ៍ត្រួតពិនិត្យមាត់ច្រកនាំចេញនាំចូលបន្ថែមទៀតដោយសហការជាមួយសមត្ថកិច្ចគយនិងរដ្ឋកោប៉ុន្តែក្រោមច្រកចេញចូលតែមួយនឹងជៀសវាងច្រកច្រើននិងយឺតយ៉ាវយោងតាមច្បាប់ស្តីពីសុខភាពសត្វនិងផលិតកម្មកសិកម្មជំពូកទី9មាត្រា59ការនាំចូលការនាំចេញនិងការនាំឆ្លងកាត់សត្វនិងផលិតផលសត្វត្រូវឆ្លងការត្រួតពិនិត្យអនាម័យនិងវិធានការបសុព្យាបាលរបស់មន្ត្រីអង្គភាពជំនាញទទួលបន្ទុកផលិតកម្មនិងបសុព្យាបាលមានសមត្ថកិច្ចប្រចាំការនៅកន្លែងឬស្នាក់ការត្រួតពិនិត្យតាមច្រកទ្វារព្រំដែនដែលកំណត់ដោយរាជរដ្ឋាភិបាលមាត្រា60ចំពោះការនាំចូលសត្វឬផលិតផលសត្វត្រូវមានវិញ្ញាបនបត្របសុព្យាបាលដែលចេញដោយអាជ្ញាធរមានសមត្ថកិច្ចរបស់ប្រទេសនាំចេញនិងគោរពតាមបទដ្ឋានបច្ចេកទេសនៃព្រះរាជាណាចក្រកម្ពុជាអត្ថបទនេះរៀបរៀងដោយលោកញ៉ែមច័ន្ទរាយការណ៍ដោយខ្ញុំបាទមុំរដ្ឋា